admin ជឿថាអ្នកទាំងអស់គ្នាកំពុងតែផ្លែកភ្នែកជាមួយនឹងឡាន Porsche model ថ្មីដែលមានតែចំនួន999នៅលើពិភពលោកដែលជា limited edition ហើយឡាន model ដែលអ្នកទាំងអស់គ្នាកំពុងតែទស្សនានេះគឺជាមួយក្នុងចំណោម999ហ្នឹងឡាន model collector ទាំងអស់គ្នានេះគឺជាឡាន model Porsche 911 992 GT3 RS ដែលមានទំហំ164ប្រវែង8សង់ទីម៉ែត្រឡាននឹងខុសតែទំហំទេបើនិយាយពីភាពលម្អិតវិញគឺដូចឡានយើងមែនទែនអញ្ចឹងអ្នកទាំងអស់គ្នាឡាននឹងគឺទំហំ164ហ្នឹងមានន័យថាយើងយកឡានមែនទែនមកបង្រួមឲ្យតូចជាងមុន64ដងអញ្ចឹងយើងបានឡាន model ដែលមានគុណភាពស្អាត premium ហើយលម្អិតទាំងអស់គ្នាឡាននឹងចង្កូតឆ្វេងអញ្ចឹងត្រូវសម្រាប់តាំងនៅស្រុកខ្មែរយើងហើយពណ៌ហ្នឹងគឺជាពណ៌ favorite របស់ admin ឃើញស្រឡាញ់ខ្លាំងស្អាតព្រោះជាពណ៌កម្រដែលយើងអត់សូវឃើញនៅក្នុងឡានមែនទែនដែលបើកនៅស្រុកខ្មែរយើងតែសម្រាប់ឡាន model វិញពេលដែលបានឃើញហើយគឺស្អាតខ្លាំងហ្មងជាពិសេសគឺឡានហ្នឹងមានតែមួយនៅក្នុង stock ទេដោយសារវាជា limited edition អញ្ចឹងអត់ងាយមានច្រើនទេមានតែ999អញ្ចឹងបើអ្នកទាំងអស់គ្នាកំងទៅយើងបានមួយក្នុងចំណោម999ដែលមាននៅលើពិភពលោកហ្នឹងអញ្ចឹងកំងបានណាទាំងអស់គ្នា